ថ្ងៃថ្មីហ្គេមថ្មីដែលថ្ងៃនេះមានហ្គេមចំនួន2ដែលកំពុង free នៅក្នុង Epic Game ដែលហ្គេមទី1មានឈ្មោះថា Total War Three Kingdoms និងហ្គេមទី2មានឈ្មោះថា Wild Gate។ សម្រាប់ហ្គេមទាំងពីរនេះមានលក្ខណៈជា single player និង multiplayer អញ្ចឹងយើងអាចលេងម្នាក់ឯងក៏បានលេងជាមួយមិត្តភ័ក្តិក៏បានសម្រាប់សាច់រឿងហ្គេមទី1បានបង្ហាញយើងថាការបង្កើតឡើងវិញនៅជម្លោះវីរភាពទូទាំងប្រទេសចិនបុរាណក្នុងយុទ្ធសម័យកាលនៃវីរបុរសនិងរឿងនិទានដោយរួមបញ្ចូលនៅការកសាងអាណាចក្រដ៏គួរឲ្យចាប់អារម្មណ៍ការបង្កើតរដ្ឋនិងការសញ្ជ័យជាមួយនឹងការប្រយុទ្ធជាក់ស្ដែងដ៏អស្ចារ្យនេះគ្រាន់តែជាការចាប់ផ្ដើមដំបូងនៃសាច់រឿងចំពោះតម្លៃពេញរបស់ហ្គេមនេះគឺមានតម្លៃ49ដុល្លារឥឡូវនេះកំពុង free នៅក្នុង Epic Game។ សម្រាប់ហ្គេមទី2មានឈ្មោះថា Wild Gate។ Wild Gate គឺជាហ្គេមបាញ់ប្រហារច្រើនអ្នកលេង PVP ហើយ PVE ដែលលាយបញ្ចូលគ្នានៃការប្រយុទ្ធគ្នារវាងកប៉ាល់និងកប៉ាល់ជាមួយនឹងសកម្មភាពមនុស្សទី1ដែលមានល្បឿនលឿនគេចផុតពីគ្រោះថ្នាក់បរិស្ថានដ៏សាហាវស្វែងរកអាវុធដ៏មានអានុភាពនិងការធ្វើឲ្យប្រសើរឡើងនៃកប៉ាល់ហើយក្លាយជាក្រុមដំបូងគេដែលរត់គេចខ្លួនជាមួយនឹង Artifact។ សម្រាប់តម្លៃពេញរបស់ហ្គេមទី2នេះមានតម្លៃ15ដុល្លារហើយឥឡូវនេះកំពុងតែ free នៅក្នុង Epic Game។ សម្រាប់ហ្គេមទី1និងហ្គេមទី2នេះ Epic Game នឹងធ្វើការផ្ដល់ជូនឲ្យយើងរហូតដល់ថ្ងៃទី8ខែ1ឆ្នាំ2026វេលាម៉ោង11យប់កុំភ្លេចចូលទៅយកទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយ Some call me a hidden hero. Break them! Weapon removed. Entropy cannon installed. Enemies on me. Let's just do this.